ានខ្លោចចិត្តកូនស្រីទៅធំអាយុ10ឆ្នាំឪពុកបង្កើតចាប់រំលោភ២ដងបាត់បរោះជឿឪពុកលំមោបការម្នាក់ត្រូវបានកម្លាំងនគរបាលធ្វើការឃាត់ខ្លួននៅមជ្ឈត្តការតាមផ្លូវច្បាប់កាលពីវេលាម៉ោង11យប់នៅថ្ងៃទី15ខែធ្នូឆ្នាំ2020បន្ទាប់ពីធ្វើសកម្មភាពចាប់រំលោភកូនស្រីបង្កើតអាយុ10ឆ្នាំបានសម្រេចចំនួន2លើកលោកឡាយកំលូនការិយាល័យនគរបាលប្រឆាំងការជួញដូរមនុស្សនិងការពារអ្នកជនបានដឹងថាជនសង្ស័យគឺមានឈ្មោះម៉ៅសុវណ្ណភេទប្រុសអាយុ38ឆ្នាំរស់នៅភូមិក្តឹបថ្មឃុំគោករមៀតស្រុកថ្មពូខេត្តបន្ទាយមានជ័យជននេះបានធ្វើសកម្មភាពចាប់កូនស្រីរបស់ខ្លួនរំលោភខណៈកំពុងដេកជាមួយម្ដាយលោកម្ដាយក្មេងស្រីរងគ្រោះដែលត្រូវជាប្រពន្ធសង្ស័យភ្ញាក់តន់ក៏ស្រែកឆោឡោហើយក៏បានប្តឹងឲ្យអន្តរាគមន៍តែម្ដងលោកដល់ម៉ោង8ព្រឹកថ្ងៃទី26ខែធ្នូឆ្នាំ2020កម្លាំងនគរបាលចម្រុះចុះស្រាវជ្រាវឈានទៅដល់ការចាប់ខ្លួនជនសង្ស័យបាននាំមកសួរនាំនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានឆ្លើយសារភាពថាខ្លួនពិតជាបានរំលោភកូនស្រីចំនួន2លើកមកឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សប៉ូដេនមិចបំបត្តិឈឺក្បាលប៉ុលប៉ូដេនមិចបំបត្តិឈឺក្បាលលោកប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់ព្រោះខឹងកូនស្រីនិយាយថាខ្លួនមិនមែនជាឪពុកបង្កើតជនសង្ស័យត្រូវបានកម្លាំងការិយាល័យជំនាញកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តបន្ទាយមានជ័យដើម្បីចាត់ការតាមផ្លូវច្បាប់